អាធំសំជ្រូកអាក្រោយសំចេកបងអាចាហើយលក់មិនទៅបងសំចេកអាមានហើយសំជ្រូក8000អូនចឹងហ៎ហើយវិចតាំងម៉ោងប៉ុន្មានបងក្នុងហ្នឹងចាមិនចាល់មិនដល់មិនអូ9ឡើងចាចាឡើងវិញទៅស្ងោទៀតមកមកទីដល់ណាត់ទៅលក់មិនគាត់ទៅដាក់បានហ្នឹងមកyou